هي بحرية ما حتى حي ما حي យោមានpre-order បាន 2003 2005 ហ្មងទៅយកសេះមានអ្នកសាច់ច្រើនមិនចឹងបេះអស់ម៉ៃថាបាទថ្ងៃទៅបេះអស់ហើយបេះអស់ប្រហែលអញចេះស្ទាបកូនចាំអត់សាច់ចាំបេះស្ទាបសាច់អត់ហ៊ានបេះហើយចាំនេះធុងទឹកសាបគេពូចុះដៃ
ំខាន់ធម្មជាតិអត់បាញ់ឆ្នាំ